ជំរាបសួរបងប្អូនទាំងអស់គ្នាតើបងប្អូនដឹងទេថាផ្លែល្ពៅមានអត្ថប្រយោជន៍អ្វីខ្លះសម្រាប់សុខភាពមនុស្សយើងវីដេអូមួយនេះនឹងបង្ហាញជូនបងប្អូនឲ្យជ្រាបកាន់តែចុះអំពីអត្ថប្រយោជន៍នៃផ្លែល្ពៅផ្លែល្ពៅគឺជាអាហាររូបត្ថម្ភដែលមានសារជាតិចិញ្ចឹមខ្ពស់បំផុតជាពិសេសសម្បូរទៅដោយវីតាមីន A ដោយសារផ្លែល្ពៅមានបណ្ដុំវីតាមីនជាច្រើនមុខដូច្នេះហើយធ្វើឲ្យភាពសមក្នុងខ្លួនយើងកាន់តែខ្លាំងក្លាផ្លែល្ពៅជួយឲ្យកំហើញរបស់អ្នកកាន់តែប្រសើរឡើងដោយសារតែផ្លែល្ពៅផ្ទុកទៅដោយវីតាមីន A និងឡូតេអ៊ីនហើយផ្លែល្ពៅនេះដែរជួយកាត់បន្ថយនៅជំងឺរ៉ាំរ៉ៃដោយសារតែផ្លែល្ពៅមានសារធាតុជួយប្រឆាំងនឹងភាពអាក្រក់ជាច្រើននៅក្នុងខ្លួនរបស់យើង អ្នកដែលទទួលទានផ្លែល្ពៅគឺមានអត្រាប្រឈមមុខទាបបំផុតទៅនឹងជំងឺមហារីកជាពិសេសជួយឲ្យស្បែកយើងកាន់តែមានសុខភាពល្អប្រសើរជាតិប៉ូតាស្យូមវីតាមីន C និងហ្វៃប័រនៅក្នុងផ្លែល្ពៅជួយជាប្រយោជន៍សម្រាប់អ្នកដែលមានជំងឺបេះដូងប្រការដែលសំខាន់គឺញ៉ាំល្ពៅជួយឲ្យសុខភាពនារីទាំងឡាយអាចស្រកទម្ងន់បានដោយសារតែនៅក្នុងផ្លែល្ពៅមានកាឡូរីចំនួនទាបបំផុត ដូច្នេះហើយគេអាចយកផ្លែល្ពៅនេះទៅបញ្ចូលក្នុងអាហារប្រចាំថ្ងៃបានច្រើនប្រភេទច្រើនមុខទៀតផងយើងធ្លាប់បានដឹងរួចមកហើយថាផ្លែល្ពៅមានអត្ថប្រយោជន៍និងធ្វើជាប្រយោជន៍បានតាំងពីដើមរហូតដល់គ្រាប់សូម្បីតែដៃល្ពៅផ្កាល្ពៅនិងក្តិបល្ពៅគ្រាប់ល្ពៅក៏យើងធ្វើជាអាហារសម្រាប់បរិភោគបានដែរ ចំណែកឯសាច់ល្ពៅក៏យើងអាចយកមកធ្វើជាម្ហូបបានដូចជាសម្លប្រហើរសម្លកកូរខ្មែរនិងធ្វើជាបេសជ្ជៈដូចជាទឹកល្ពៅឬក៏អាចយកមកអាំងបំពងឬចំហុយឬក៏ធ្វើជាបង្អែមបានដូចជាបង្អែមសង់ខ្យាល្ពៅបង្អែមអន្ទនូនិងបង្អែមល្ពៅ ដើម្បីធ្វើបង្អែមល្ពៅបងប្អូនអាចរៀបចំគ្រឿងផ្សំដូចតទៅនេះបងប្អូនត្រូវរៀបចំសាច់ល្ពៅចំនួន 1 គីឡូក្រាម ចិត សំបកឲ្យស្អាតលាងទឹកឲ្យស្អាតហើយដាក់សម្រស់ឲ្យស្រស់ទឹកបន្ទាប់មកទៀតបងប្អូនអាចយកសាច់ល្ពៅនោះមកកាត់ជាកង់តូចៗល្មមអាចទទួលទានបានស្រួល បន្តមកទៀតបងប្អូនអាចយកផ្នែកកង្កែបមកដាក់ត្រាំទឹកដើម្បីឲ្យរីករយៈពេល 10 ទៅ 15 នាទីនិងដើម្បីឲ្យជ្រុះដីផងបន្តមកទៀតបងប្អូនដាក់ខ្ទះលើចង្ក្រានឲ្យក្តៅហើយចាក់ខ្ទិះចូលហើយដាំឲ្យពុះដើម្បីបង្អែមយើងមានក្លិនឈ្ងុយគឺយើងចាំបាច់ត្រូវតែដាំខ្ទិះនេះឲ្យពុះជាមុនសិន ក្នុងពេលដាំខ្ទិះនេះគឺបងប្អូនដាក់ភ្លើងមធ្យមបានហើយកុំដាក់ខ្លាំងពេកនាំឲ្យខ្ទិះយើងផុលចេញពីខ្ទះចាខ្ទិះដែលដាំនេះគឺនាងខ្ញុំប្រើខ្ទិះកំប៉ុងធំចំនួន 2 កំប៉ុងហើយបន្ទាប់មកបងប្អូនដាក់ស្ករចំនួន 3 ខាំនិងអំបិលចំនួន1ស្លាបព្រាកាហ្វេហើយកូរវាឲ្យរលាយល្អសិនហើយទុកពេលឲ្យខ្ទិះនោះពុះរយៈពេល 5 នាទីសិន បន្ទាប់មកបងប្អូនអាចយកល្ពៅដែលបងប្អូនចិតហើយនោះយកមកចាក់ចូលនៅក្នុងខ្ទិះតទៅមកទៀតបងប្អូនចាក់ទឹកថែមចំនួន 1 លីត្រហើយនឹងចាក់ផ្នែកកង្កែបដែលតាមរួចនោះចូលទៅក្នុងបង្អែម ហើយបន្ទាប់មកយើងកូរដើម្បីកុំឲ្យផ្នែកកង្កែបនោះវាកកក្តាំងនៅបាតខ្ទះបន្តមកទៀតបងប្អូនគ្របគម្របដើម្បីទុកឲ្យបង្អែមនឹងពុះរហូតដល់ល្ពៅយើងនឹងឡើងផុយក្រោយពេលដែលយើងចុចមើលថាល្ពៅរបស់យើងនឹងឡើងផុយហើយបង្អែមយើងនឹងក៏រួចរាល់ដែរ
Som okon som rap ka tam dan video mui ni ba san chi bong pa on cho chat nang kwam tro som chui like nang share phong. Ba san chi mien som nom po rư cham ngol pseng seng som bong pa on chui comment nang khang kraom. Som okon som chum riep lia.